សូមស្វាគមន៍ចំពោះការចូលមកទស្សនានៅវីដេអូរបស់ខ្មែរ Writing នៅពេលនេះយើងបានជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងតែងសេចក្តីថ្មីមួយថ្មីនេះគឺថ្មីសន្លាងតែម្ដងហើយមួយទៀតក៏ជាប្រធានមួយដែលអ្នកសិក្សាយើងបានសំណុំពរច្រើនមកកាន់លោកគ្រូតទៅជាមួយនឹងការសំណុំពរនេះលោកគ្រូសូមបញ្ជាក់ប្រកេនជូនថាប្រធានខ្លះលោកគ្រូធ្លាប់បានចេញផ្សាយហើយដូច្នេះលោកគ្រូអត់បានធ្វើវីដេអូទេក៏ប៉ុន្តែបើប្រធានណាលោកគ្រូមើលឃើញថាទំនងដែរអត្តន័យទូលំទូលាយហើយជាប្រធានថ្មីថ្មីអីចឹងទៅក៏លោកគ្រូឆ្លៀតធ្វើប្រកេនជូនចឹងទៅហើយក៏សូមអធិស្ឋានចំពោះការឆ្លើយតបមិនបានតាន់ពេលវេលាឬក៏មិនបានធ្វើតបទៅតាមសំណុំពរនោះដោយសារតែអ្នកសិក្សាយើងបានសំណុំពរមកកាន់លោកគ្រូច្រើនហើយលោកគ្រូគ្រាន់តែឆ្លៀតធ្វើទៅតាមពេលវេលាដែលលោកគ្រូមានតែប៉ុណ្ណោះឥឡូវនេះបកមកកាន់ប្រធានយើងវិញប្រធាននេះគេដាក់ថាមានទស្សនៈមួយលើកឡើងថាការស្មោះត្រង់នាំមកនៅភាពជោគជ័យចូលពន្យល់ហើយប្រធាននេះគឺបកស្រាយដោយលោកគ្រូផ្ដាល់តែម្ដងសង្ឃឹមថានឹងបានជាចំណេះដឹងខ្លះសម្រាប់អ្នកសិក្សាយើងចង់ដឹងថាតើប្រធានមួយនេះមានសេចក្តីអធិប្បាយយ៉ាងណានោះសូមនាំអារម្មណ៍អ្នកសិក្សាទៅមើលប្រធានទៅមើលការអធិប្បាយទាំងស្រុងតែម្ដងឥឡូវនេះគឺយើងបានមកដល់ហើយនេះគឺប្រធានកន្លែងនេះណាទៅតែម្ដងមានទស្សនៈមួយបានលើកឡើងថាការស្មោះត្រង់នាំមកនៅភាពជោគជ័យចូលពន្យល់ឥឡូវយើងពិនិត្យមើលអត្តន័យរបស់ប្រធានជាមុនសិននៅក្នុងទីនេះគឺយើងមានពាក្យថាការស្មោះត្រង់ការស្មោះត្រង់នេះសំដៅទៅលើការស្មោះដែលឥតងាករេឬក៏ការស្មោះដោយមិនមានល្បិចកលហើយដល់ពេលពាក្យថាជោគជ័យជោគជ័យនេះគឺសំដៅទៅលើការសម្រេចនៅលទ្ធផលដែលយើងបានធ្វើអីមួយឬក៏ការសម្រេចអ្វីៗដូចចិត្តប្រាថ្នាអញ្ចឹងតាមពិតប្រធាននេះមិនជាលំបាកនៅក្នុងការយល់ទេអ្នកសិក្សាយើងក៏អាចយល់បានដែរគ្រាន់តែថារបៀបនៃការអធិប្បាយគឺមានវិធីផ្សេងៗគ្នាហើយលោកគ្រូសូមបញ្ជាក់ដែរថាប្រធាននេះគឺវាមានអត្តន័យទូលាយណាស់ទូលាយខ្លាំងមែនទែនដែលយើងនឹងឯងអាចលើករឿងជាច្រើនមកធ្វើជាឧទាហរណ៍បានដូចជាក្នុងសំណែននេះអញ្ចឹងគឺលោកគ្រូលើកយករឿងមិនក្រោម5រឿងទេមកធ្វើជាឧទាហរណ៍ដូច្នេះសំណែននេះគឺវែងបន្តិចហើយក៏ប៉ុន្តែសង្ឃឹមថាអ្នកសិក្សាយើងនឹងព្យាយាមមើលឲ្យបានចប់ចុងចប់ដើមដោយសារលោកគ្រូក៏នឹងពន្យល់បន្ថែមទាក់ទងជាមួយនឹងរបៀបនៃការអធិប្បាយក៏ដូចជាវិធីសាស្ត្រនៃការបកស្រាយប្រធានជាដើមឥឡូវនេះយើងចាប់ផ្ដើមចូលទៅមើលសេចក្តីអធិប្បាយតែម្ដងនេះប៉ប៉ុណ្្នេះណាអ្វីដែលលោកគ្រូសិលេចនេះគឺជាសេចក្តីផ្ដើមហើយដែលវាមានលំនាំបញ្ហាចំណូលបញ្ហាហើយនឹងចំណោទបញ្ហាឥឡូវយើងអានទៅតែម្ដងការរស់នៅរបស់មនុស្សគ្រប់រូបមិនថាតែក្នុងគ្រួសារឬសង្គមជាតិទេគេត្រូវការណាស់អ្នកដែលមានភាពស្មោះត្រង់មនុស្សស្មោះត្រង់តែងត្រូវបានគេទុកចិត្តនិងស្រឡាញ់រាប់អានច្រើនដែលជាហេតុធ្វើឲ្យអ្នកនោះមានឱកាសការងារកាន់តែច្រើនធ្វើអ្វីក៏បានសម្រេចនិងរស់នៅក្នុងជីវភាពល្អប្រសើរហេតុនេះទើបមានទស្សនៈមួយបានលើកឡើងថាការស្មោះត្រង់នាំមកនូវភាពជោគជ័យតើទស្សនៈនេះមានន័យយ៉ាងដូចម្ដេចឥឡូវយើងពិនិត្យមើលតកតងជាមួយនឹងលំនាំបញ្ហានេះប៉ប៉ុណ្្នេះណាលំនាំបញ្ហានេះគឺមានចំនួន2ប្រយោគនៅក្នុងសំណែនេះដំបូងឡើយយើងនិយាយពីបញ្ហាទូទៅបញ្ហាទូទៅនេះក៏វាតកតងជាមួយនឹងការស្មោះត្រង់នឹងដែរដែលយើងនិយាយថាការរស់នៅក្នុងសង្គមមិនថាតែក្នុងស្ថានភាពណាទេគេត្រូវការណាស់មនុស្សស្មោះត្រង់បន្ទាប់មកមួយប្រយោគនេះ
យើងដាក់ថាមនុស្សស្មោះត្រង់នឹងត្រូវបានគេទុកចិត្តហើយកាលណាគេទុកចិត្តអញ្ចឹងឱកាសការងារក៏កាន់តែច្រើនការរស់នៅក៏មានសេចក្តីសុខដែរអញ្ចឹងត្រង់ចំណុចដែលមានការងារច្រើនឬក៏ធ្វើអ្វីបានសម្រេចដោយប្រាថ្នានេះគឺសំដៅទៅលើការជោគជ័យនឹងឯងការជោគជ័យកាត់ចេញពីអីនេះអាកន្លែងនេះដែលយើងដាក់ថាមនុស្សស្មោះត្រង់អញ្ចឹងមានន័យថាជីវភាពដែលល្អប្រសើរហើយនឹងការបានសម្រេចនៅអ្វីផ្សេងផ្សេងទៅតាមប្រាថ្នានោះគឺបានមកអំពីការស្មោះត្រង់នឹងឯងគឺបានមកអំពីការស្មោះត្រង់នឹងឯងឬក៏ថាវាជាជោគជ័យដែលកើតចេញមកអំពីភាពស្មោះត្រង់បន្ទាប់មកបានយើងដាក់ប្រធានចូលមកនេះកន្លែងនេះដែលយើងហៅថាចំណូលបញ្ហានោះហេតុនេះទើបមានទស្សនៈមួយបានលើកឡើងថាការស្មោះត្រង់នាំមកនូវភាពជោគជ័យបន្ទាប់មកយើងចុះបន្តបើបមកយើងដាក់ថាតើទស្សនៈនេះមានន័យយ៉ាងដូចម្ដេចអញ្ចឹងប៉ុណ្ណេះដែលយើងហៅថាជាសេចក្តីផ្ដើមសេចក្តីផ្ដើមនេះលោកគ្រូជឿថាវាជាកន្លែងមួយដែលល្មមទេហើយបន្ទុកនឹងក៏បានល្មមដែរក៏ប៉ុន្តែវាជាកន្លែងមួយដែលលំបាករហូតដល់លំបាកខ្លាំងសម្រាប់អ្នកសិក្សាយើងដូច្នេះលោកគ្រូសង្ឃឹមថាសេចក្តីផ្ដើមដែលលោកគ្រូបានបង្ហាញនេះនឹងបានជាចំណេះដឹងបន្ថែមសម្រាប់អ្នកសិក្សាយើងទាំងអស់អង្គទាំងអស់គ្នាឥឡូវនេះយើងចាប់ផ្ដើមទៅខាងក្រោមទៀតនេះអ្វីដែលលោកគ្រូសន្លឹកនេះគឺមានឃ្លាភ្ជាប់សេចក្តីការពន្យល់ពាក្យគន្លឹះនិងការពន្យល់ន័យប្រធានត្រង់ចំណុចហ្នឹងគឺយើងចូលដល់តួសេចក្តីហើយណាអ្នកសិក្សាយើងគ្រាន់តែថាមួយកថាខណ្ឌដំបូងនៃតួសេចក្តីនេះវាមិនតាន់ចូលដល់ការបកស្រាយប្រធានទេវាមានតែឃ្លាភ្ជាប់សេចក្តីពន្យល់ពាក្យគន្លឹះនិងពន្យល់ន័យប្រធានឥឡូវយើងមើលតែម្ដងដើម្បីឲ្យងាយស្រួលដល់ការបកស្រាយយើងក៏បីយល់ន័យនៃពាក្យគន្លឹះមួយចំនួនជាមុនសិនការស្មោះត្រង់គឺការស្មោះពិតស្មោះអស់ពីចិត្តឥតមានកលមេយាភាពជោគជ័យសំដៅដល់ការបានសម្រេចនៅអ្វីមួយដែលខ្លួនប្រាថ្នាដូចនេះប្រធាននេះមានន័យថាអ្នកដែលមានចិត្តស្មោះពិតឥតកលមេយានឹងធ្វើឲ្យគេទទួលបាននៅអ្វីៗដូចក្តីប្រាថ្នាឥឡូវយើងពិនិត្យមើលម្ដងមួយប៉ុណ្ណេះគឺជាឃ្លាភ្ជាប់សេចក្តីហើយអានឹងយើងដាក់សាមញ្ញសាមញ្ញអញ្ចឹងមកណាអ្នកសិក្សាយើងមិនចាំបាច់វែងឆ្ងាយទេពីព្រោះពេលខ្លះវែងឆ្ងាយពេកទៅជាមានខុសអសរអីចឹងទៅធ្វើឲ្យយើងខាតបន្ទុកវិញបន្តមកទៀតយើងពន្យល់ពាក្យគន្លឹះពាក្យគន្លឹះដែលយើងពន្យល់នៅក្នុងទីនេះមាន2ទី1គឺការស្មោះត្រង់ការស្មោះត្រង់ហ្នឹងសំដៅទៅលើការស្មោះអស់ពីចិត្តឥតកលមេយាមួយទៀតគឺពាក្យថាភាពជោគជ័យឬក៏ជោគជ័យដែលសំដៅដល់ការសម្រេចនៅអ្វីៗដូចប្រាថ្នាបន្តមកគឺការពន្យល់នៃប្រធានអញ្ចឹងអាកលែងពន្យល់នៃប្រធាននេះគ្រាន់តែយើងយកអត្ថន័យនៅក្នុងពាក្យគន្លឹះមកសរសេរចេញជាប្រយោគមួយទៀតដើម្បីបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថាតើប្រធានចង់ឲ្យយើងបកស្រាយអំពីអ្វីតែប៉ុណ្ណឹងទៅហៅថាពន្យល់នៃប្រធានហើយឥឡូវយើងអានបន្តិចទៀតណានេះកន្លែងនេះដូចនេះប្រធាននេះមានន័យថាអ្នកដែលមានចិត្តស្មោះពិតឥតកលមេយានឹងធ្វើឲ្យគេទទួលបាននៅអ្វីៗដោយក្តីបំណងអញ្ចឹងប៉ុណ្្នឹងឯងដែលយើងហៅថាជាការពន្យល់នៃប្រធានបន្ទាប់មកយើងចូលទៅដល់ការបកស្រាយប្រធាននេះលោកគ្រូសុំសិលិចដើម្បីឲ្យអ្នកសិក្សាយើងងាយស្រួលមើលអញ្ចឹងតកតងជាមួយនឹងការបកស្រាយប្រធាននេះលោកគ្រូសុំបញ្ជាក់ដល់អ្នកសិក្សាយើងថានៅពេលដែលយើងបកស្រាយប្រធានយើងត្រូវដឹងខ្លួនឯងណាដឹងខ្លួនឯងថាយើងកំពុងតែសរសេរអំពីអ្វីឬក៏ថាតើប្រធាននឹងគេឲ្យយើងសរសេរអំពីអ្វីបើអត់បានដឹងអញ្ចឹងទេសំណេររបស់យើងមុខតែវង្វេងផ្លូវហើយដែលអ្នកសិក្សាយើងចំណាំតែនិយាយថា
សរសេរសរសេរទៅមានអារម្មណ៍ថាប្រះចាក់ប្រធាននោះមួយទៀតមកដល់ចំណុចបកស្រាយប្រធាននេះលោកគ្រូសូមឲ្យយោបល់អ្នកសិក្សាយើងថាត្រូវតែរៀបចំគំនិតឬក៏ធ្វើសេចក្តីព្រាងដោយការត្រេកខ្លីៗត្រេកខ្លីៗនឹងតាក់ទងជាមួយនឹងគំនិតដែលយើងត្រូវបកស្រាយនឹងតាក់ទងជាមួយនឹងឧទាហរណ៍ថាតើយើងឧទាហរណ៍ចំណុចណាខ្លះហើយរឿងអីខ្លះដែលយើងត្រូវលើកយកមកធ្វើជាឧទាហរណ៍នោះនៅពេលដែលយើងចាប់ផ្ដើមសរសេរយើងត្រូវសរសេរទៅតាមលំដាប់លំដោយទៅតាមអ្វីដែលយើងបានត្រេដែលយើងបានរៀបចំនោះតាល់តែអញ្ចឹងបានធ្វើឲ្យតែងសេចក្តីរបស់យើងបកស្រាយទៅមានលំដាប់លំដោយល្អហើយជាពិសេសគឺថាមិនប្រះចាក់ប្រធានឬក៏មិនចន់សេចក្តីឡើយឥឡូវនេះយើងបកមកកាន់សំណេររបស់យើងវិញសំណេរនេះប្រធានគេដាក់ថាការស្មោះត្រង់នាំមកនៅភាពជោគជ័យអញ្ចឹងមានន័យថានៅពេលដែលយើងបកស្រាយយើងអត់ឲ្យឆ្ងាយអំពីការស្មោះត្រង់និងការជោគជ័យនេះទេហើយការបកស្រាយបែបនេះណាអ្នកសិក្សាយើងដំបូងឡើយយើងនិយាយឲ្យឃើញថាអ្វីជាការស្មោះត្រង់ស្មោះត្រង់នឹងស្មោះត្រង់ទៅលើអីខ្លះអានេះតាក់ទងជាមួយនឹងការពង្រីកសេចក្តីនោះណាហើយមួយទៀតយើងនិយាយអំពីភាពជោគជ័យថាតើការជោគជ័យដែលកើតមកអំពីការស្មោះត្រង់នឹងមានអីខ្លះបន្ទាប់មកចាំយើងដាក់ឧទាហរណ៍បញ្ចូលមកឥឡូវនេះយើងចាប់ផ្ដើមមើលទៅតែម្ដងនេះកន្លែងនេះណាយើងទៅតែម្ដងជាការពិតណាស់មនុស្សស្មោះត្រង់នឹងធ្វើឲ្យគេជោគជ័យក្នុងជីវិតមនុស្សស្មោះត្រង់គឺជាមនុស្សដែលមានចិត្តត្រង់សុទ្ធសាធពោលគឺមិនមានចិត្តវិជ្ជវេឬមិនមានកលមាយាចំពោះអ្វីដែលខ្លួនធ្វើនិងចំពោះមនុស្សដែលរាប់អានខ្លួនអញ្ចឹងអានេះគឺយើងបង្ហាញឬក៏ពង្រីកសេចក្តីបន្ថែមថាតើការស្មោះត្រង់នឹងឬក៏មនុស្សដែលមានភាពស្មោះត្រង់នឹងជាមនុស្សបែបណាខ្លះយើងមើលមុខកន្លែងនេះបន្តទៀតណាកន្លែងនេះទៅតែម្ដងការស្មោះត្រង់នេះគឺចែកចេញច្រើនផ្នែកផ្សេងៗដូចជាស្មោះត្រង់ចំពោះខ្លួនឯងចំពោះគ្រួសារចំពោះវិជ្ជាជីវៈចំពោះសង្គមនិងស្មោះត្រង់ចំពោះមនុស្សជាតិជាសកលអញ្ចឹងអានេះយើងចាប់ផ្ដើមពង្រីកឲ្យឃើញថាតើការស្មោះត្រង់នឹងស្មោះត្រង់ទៅលើអ្នកណាខ្លះឬក៏ស្មោះត្រង់ចំពោះអីខ្លះនៅក្នុងនេះលោកគ្រូបានអធិប្បាយថាការស្មោះត្រង់នឹងយើងស្មោះត្រង់ចំពោះខ្លួនឯងស្មោះត្រង់ចំពោះគ្រួសារស្មោះត្រង់ចំពោះវិជ្ជាជីវៈស្មោះត្រង់ចំពោះសង្គមជាតិស្មោះត្រង់ចំពោះមនុស្សនៅក្នុងសកលលោកចឹងទៅបន្ទាប់មកបានយើងយកការស្មោះត្រង់នឹងការស្មោះត្រង់ដែលយើងបានរៀបរាប់នឹងទៅពង្រីកសេចក្តីពង្រីកឲ្យឃើញថាការស្មោះត្រង់ចំពោះខ្លួនឯងមានអីខ្លះការស្មោះត្រង់ចំពោះគ្រួសារចំពោះវិជ្ជាជីវៈចំពោះសង្គមចំពោះមនុស្សក្នុងលោកថាតើមានលក្ខណៈបែបណាខ្លះតាំងចំណុចនេះណាអ្នកសិក្សាយើងអ្នកសិក្សាយើងអាចនិយាយការស្មោះត្រង់អីផ្សេងៗក៏បានដែរឧទាហរណ៍ថាស្មោះត្រង់ចំពោះគ្រួសារស្មោះត្រង់ចំពោះការងារស្មោះត្រង់ចំពោះប្រទេសជាតិអីចឹងទៅអានេះអាស្រ័យទៅលើយើងដាក់ទេក៏ប៉ុន្តែបើសិនជាយើងអាចរកបានច្រើនចំណុចកាលណាអានឹងគឺកាន់តែល្អតែម្ដងឥឡូវនេះយើងចាប់ផ្ដើមមើលបន្តទៀតជាមួយនឹងសំណេររបស់លោកគ្រូដើម្បីឲ្យដឹងថាតើប្រភេទនៃការស្មោះត្រង់ទាំងអស់នោះមានអីខ្លះយើងទៅតែម្ដងណានេះកន្លែងនេះការស្មោះត្រង់ចំពោះខ្លួនឯងគឺការធ្វើឲ្យខ្លួនឯងមានវិន័យគោរពតួនាទីមិនខ្ជិលច្រអូសនិងមិននាំខ្លួនឯងទៅប្រព្រឹត្តអំពើខុសឆ្គងផ្សេងៗរីឯការស្មោះត្រង់ចំពោះគ្រួសារវិញមានន័យថាត្រូវធ្វើឲ្យគ្រួសារមានសេចក្តីសុខសុភមង្គលពោលគឺមិនត្រូវនាំទុក្ខលំបាកដល់គ្រួសារឡើយបើនៅជាសិស្សត្រូវធ្វើជាសិស្សល្អនិងជាកូនល្អដើម្បីជួយលើកមុខមាត់គ្រួសារបើជាមនុស្សដែលមានគូស្រករហើយនោះត្រូវប្រឹងប្រែងធ្វើឲ្យប្តីឬប្រពន្ធខ្លួន
រស់នៅក្នុងភាពកក់ក្ដៅនិងមិនត្រូវប្រព្រឹត្តនៅអំពើផិតក្បត់យើងមើលខាងក្រោមបន្តទៀតណានេះកន្លែងនេះចំណែកឯការស្មោះត្រង់ក្នុងវិជ្ជាជីវៈគឺត្រូវគោរពតួនាទីក្នុងការងាររបស់ខ្លួនឲ្យល្អនិងត្រូវធ្វើតែអំពើសុចរិតទៀងត្រង់ពោលគឺមិនធ្វើការងារណាដែលនាំឲ្យប៉ះពាល់គេឯងនិងប៉ះពាល់ដល់ប្រទេសជាតិបន្ថែមពីលើនេះគេត្រូវមានមនសិការក្នុងការងារតស៊ូព្យាយាមមិនរាថយព្រមទាំងធ្វើការងារយើងមើលបន្តទៀតនេះកន្លែងនេះព្រមទាំងធ្វើការងារដោយមានការគោរពគ្នាទៅវិញទៅមកនិងមិនរំលោភបំពានអ្នកដទៃរីឯការស្មោះត្រង់ក្នុងសង្គមគឺការមានសាមគ្គីភាពគ្នាគោរពសិទ្ធិគ្នាចេះជួយគ្នាពេលមានអាសន្ននិងមិនបង្កជម្លោះតោះតែងគ្នាជាដើមយើងមើលបន្តទៀតសិនណាបន្តមកចាំលោកគ្រូអធិប្បាយសរុបនេះកន្លែងនេះទៅតែម្ដងចុងក្រោយបំផុតនោះគឺការស្មោះត្រង់ជាលក្ខណៈសកលការស្មោះត្រង់ជាសកលនេះសំដៅដល់ការរាប់អានរវាងជាតិនិងជាតិដោយស្មោះស្មើនឹងគ្នាពោលគឺការរាប់អានដោយមិនប្រកាន់វណ្ណៈរាប់អានដើម្បីប្រយោជន៍មនុស្សជាតិមិនមែនរាប់អានដើម្បីរំលោភបំពានអធិបតេយ្យភាពរបស់ប្រទេសដទៃនោះឡើយឥឡូវយើងមើលប៉ុណ្ណឹងសិនអ្វីដែលយើងកំពុងតែបកស្រាយមកជាមួយគ្នានេះណាអ្នកសិក្សាយើងកំពុងតែពង្រីកសេចក្តីពង្រីកឲ្យឃើញថាតើការស្មោះត្រង់នឹងវាមានលក្ខណៈបែបណាខ្លះយើងបង្ហាញឲ្យឃើញថាការស្មោះត្រង់ចំពោះខ្លួនឯងមានន័យថាម៉េចមានន័យថាការគោរពវិន័យអីចឹងទៅឬក៏មិនធ្វើឲ្យខ្លួនឯងទៅប្រព្រឹត្តអំពើអាក្រក់អីចឹងទៅហើយការស្មោះត្រង់ចំពោះគ្រួសារមានន័យថាធ្វើឲ្យគ្រួសារមាននៅសេចក្តីសុខឬក៏សុភមង្គលការស្មោះត្រង់ចំពោះវិជ្ជាជីវៈមានន័យថាយើងគោរពតួនាទីគោរពការងារឬក៏យើងមិនធ្វើអំពើណាដែលធ្វើឲ្យប៉ះពាល់ដល់គេឯងនិងដល់សង្គមជាដើមមួយទៀតការស្មោះត្រង់ចំពោះមនុស្សនៅក្នុងសង្គមនឹងសំដៅទៅលើសង្គមជាតិរបស់យើងអានឹងសំដៅដល់ការរស់នៅដោយចេះអនុគ្រោះគ្នាឬក៏មិនបង្កទៅជាជម្លោះតោះតែងជាមួយនឹងអ្នកដទៃចុងក្រោយបំផុតគឺការស្មោះត្រង់ជាលក្ខណៈជាតិមានន័យថាជាលក្ខណៈសកលការរាប់អានគ្នាគឺធ្វើឡើងដោយត្រឹមត្រូវមិនមែនរាប់អានដើម្បីឈ្លានពានឬក៏រំលោភនៅអធិបតេយ្យភាពរបស់គេនោះឡើយអញ្ចឹងទាំងនេះគឺជាលក្ខណៈនៃការស្មោះត្រង់ឥឡូវនេះបន្តអំពីយើងស្គាល់ថាអ្វីជាការស្មោះត្រង់ហើយនោះយើងចាប់ផ្ដើមមើលទៅលើភាពជោគជ័យដែលកើតចេញអំពីការស្មោះត្រង់ហ្នឹងពីព្រោះប្រធាននេះនិយាយតែរឿងពីរហ្នឹងទេមានន័យថាការស្មោះត្រង់ធ្វើឲ្យមាននៅភាពជោគជ័យកើតចេញមកអំពីការស្មោះត្រង់អញ្ចឹងឥឡូវនេះយើងនិយាយអំពីការស្មោះត្រង់រួចហើយបន្ទាប់មកយើងទៅនិយាយអំពីការជោគជ័យឬក៏លទ្ធផលដែលកើតចេញមកអំពីការស្មោះត្រង់វិញម្ដងកន្លែងនេះណាយើងទៅតែម្ដងនៅពេលមានភាពស្មោះត្រង់ក្នុងការរាប់អានហើយនោះនឹងធ្វើឲ្យមនុស្សទទួលបានភាពជោគជ័យទៅតាមទស្សនវិជ្ជាជាក់ស្ដែងការស្មោះត្រង់នឹងធ្វើឲ្យការរាប់អានគ្នាកាន់តែមានការទុកចិត្តដែលជាហេតុធ្វើឲ្យមានសេចក្តីសុខចម្រើនទៅវិញទៅមកអញ្ចឹងនេះគឺជាភាពជោគជ័យមួយតកតងជាមួយនឹងការស្មោះត្រង់មានន័យថាធ្វើឲ្យមិត្តភក្តិនឹងឯងទុកចិត្តគ្នាឥឡូវយើងមើលបន្តទៀតនេះកន្លែងនេះទៅតែម្ដងណាមិត្តភក្តិដែលមានភាពស្មោះត្រង់នឹងគ្នាមកជាធ្វើឲ្យពួកគេរាប់អានគ្នាបានយូរអង្វែងចំណែកគ្រួសារឬប្តីប្រពន្ធដែលមិនមានការផិតក្បត់ឬកលមេយានឹងធ្វើឲ្យពួកគេអាចរស់នៅយ៉ាងមានសុភមង្គលអញ្ចឹងអានេះតកតងមួយគ្រួសារវិញម្ដងកាលណាមានភាពស្មោះត្រង់ជាមួយគ្នា
ធ្វើឲ្យគ្រួសារនឹងរស់នៅមានសេចក្តីសុខមានសុភមង្គលអាសេចក្តីសុខសុភមង្គលនឹងណាគឺជាជោគជ័យមួយដែលកើតចេញមកអំពីការស្មោះត្រង់នឹងឯងពីព្រោះវាជាលទ្ធផលល្អដែលកើតចេញមកអំពីការស្មោះត្រង់ឥឡូវយើងមើលឡើយនេះបន្តទៀតណានេះឡើយនេះទៅតែម្ដងការស្មោះត្រង់នេះគឺជួយបង្កើតឲ្យមានការគោរពគ្នាទៅវិញទៅមករវាងមាតាបិតានិងកូនចៅសិស្សនិងគ្រូអ្នកបម្រើនិងចៅវាយនាយជាដើមចំណែកប្រជាពលរដ្ឋវិញនៅពេលពួកគេមានភាពស្មោះត្រង់ចេះគោរពស្រឡាញ់គ្នានោះនឹងធ្វើឲ្យពួកគេយើងមើលមកខាងក្រោមទៀតនេះកន្លែងនេះនោះនឹងធ្វើឲ្យពួកគេមានសាមគ្គីភាពនិងចេះជួយគ្នាទៅវិញទៅមកយើងមើលខាងក្រោមទៀតតែម្ដងនេះកន្លែងនេះណាប្រទេសជាតិមួយដែលសម្បូរទៅដោយមនុស្សមានភាពស្មោះត្រង់នេះប្រទេសជាតិនោះនឹងរីកចម្រើនទៅមិនខានព្រោះមនុស្សមិនភូតភរកុហកច្រើនពោលគឺសម្បូរទៅដោយព័ត៌មានពិតសាយភាយទៅក្នុងសង្គមដែលជាហេតុធ្វើឲ្យការតាក់ទងគ្នាប្រកបដោយទំនុកចិត្តអញ្ចឹងទាំងអស់នេះគឺសុទ្ធសឹងតែជាលទ្ធផលដែលកើតចេញមកអំពីការស្មោះត្រង់ឥឡូវនេះយើងកំពុងតែនិយាយមកដល់បញ្ហាសង្គមមានន័យថាការស្មោះត្រង់នៅក្នុងសង្គមនឹងគឺធ្វើឲ្យមនុស្សរាប់អានគ្នាទៅវិញទៅមកនឹងដោយសាមគ្គីភាពអ្វីដែលសំខាន់កាលណាមានភាពស្មោះត្រង់គឺប្រជាពលរដ្ឋមានឱកាសទទួលបានព័ត៌មានពិតអញ្ចឹងហើយធ្វើឲ្យការរស់នៅនឹងវាអត់មានច្បូកច្បល់អត់មានចលាចលអីទេឥឡូវនេះយើងមើលបន្តមកខាងក្រោមទៀតនេះកន្លែងនេះណាតាក់ទងជាមួយនឹងការងារវិញម្ដងយើងទៅតែម្ដងការធ្វើចំនួននានាកាលបើជឿទុកចិត្តគ្នាហើយនោះនឹងធ្វើឲ្យការងាររបស់ពួកគេមានការរីកចម្រើននិងទទួលបានជោគជ័យអ្វីដែលកាន់តែពិសេសនោះគឺថាការស្មោះត្រង់នឹងធ្វើឲ្យមនុស្សជាតិរស់នៅក្នុងសុខសន្តិភាពហើយនោះគឺជាជោគជ័យយ៉ាងធំបំផុតសម្រាប់ប្រទេសនិងប្រជាជនអញ្ចឹងទាំងអស់នេះសុទ្ធសឹងតែលទ្ធផលឬក៏ការជោគជ័យដែលកើតមកអំពីការស្មោះត្រង់អញ្ចឹងអ្វីដែលយើងបាននិយាយគ្នាមកនេះឃើញថាយើងបង្ហាញអស់ហើយទីមួយយើងបង្ហាញឲ្យឃើញថាតើអ្វីជាការស្មោះត្រង់មួយទៀតយើងបង្ហាញឲ្យឃើញថាតើការស្មោះត្រង់ដែលនាំមកនៅភាពជោគជ័យនោះជោគជ័យឬក៏នាំនៅលទ្ធផលល្អអ្វីខ្លះដល់ប្រទេសជាតិនិងប្រជាជននោះអញ្ចឹងបន្តអំពីយើងអធិប្បាយគំនិតផ្សេងផ្សេងតាក់ទងជាមួយនឹងប្រធានរួចហើយយើងចាប់ផ្ដើមចូលដល់ឧទាហរណ៍តែម្ដងនេះកន្លែងនេះណាឥឡូវសូមមកខោបន្តិចសិននេះកន្លែងនេះឥឡូវយើងទៅតែម្ដងតាក់ទងនឹងការស្មោះត្រង់នាំមកនៅភាពជោគជ័យនេះក៏ត្រូវបានបង្ហាញក្នុងស្នាដៃអក្សរសិល្ប៍ជាច្រើនផងដែរអញ្ចឹងមានន័យថានេះគឺជាវិធីមួយដែលយើងទាញនៅគំនិតរបស់យើងដែលយើងបានអធិប្បាយមកនោះមកផ្សារភ្ជាប់ជាមួយនឹងអក្សរសិល្ប៍ដែលយើងត្រូវបានលើកឡើងគឺយើងដាក់អញ្ចឹងណាដាក់ថាតាក់ទងនឹងការស្មោះត្រង់នាំមកនៅការជោគជ័យនេះគឺត្រូវបានបង្ហាញក្នុងអក្សរសិល្ប៍ជាច្រើនឥឡូវយើងទៅតែម្ដងនេះកន្លែងនេះនៅក្នុងរឿងមាយើងបានបង្ហាញថាមាយើងជាមនុស្សស្មោះត្រង់តាមផ្ទៃរឿងបានបង្ហាញថាគាត់បានកលបំរើស្ដេចដោយមិនមានចិត្តវិជ្ជវេកាលនោះពួកទេវតាខឹងនឹងព្រះបាទព្រហ្មទត្តដែលនិយាយថានឹងនិទានរឿងឲ្យស្ដាប់តែបែរជាទ្រង់ផ្ទំលក់មាយើងបានឮទេវតាពិភាក្សាគ្នាហើយក៏ដាស់ស្ដេចមួយរំពេចនឹងបានជួយព្រះរាជាឲ្យផុតពីគ្រោះភ័យនៅពេលយប់មាយើងបានសម្លាប់ពស់ដែលមកបៀតបៀនដល់ព្រះរាជាហើយឈាមពស់បានខ្ទាតទៅដល់ថាណាព្រះទេពីថាណានឹងគឺសំដៅទៅលើសុដន់ឬក៏ដើមទ្រូងណាអ្នកសិក្សាយើងគាត់ថាពាក្យនេះគឺលោកគ្រូដកចេញមកអំពីរឿងតែម្ដង
ឥឡូវយើងបន្តទៀតនេះកន្លែងនេះពេលនោះមាយើងគិតថាបើដាស់ក្រឡាបន្ទំយល់ពុំគួរហើយបើយកដៃទៅជូតក៏ពុំគួររួចហើយហាមាត់លិតឈាមដែលប្រឡាក់សុដន់ក្សត្រីព្រះនាងភ្ញាក់ឡើងក៏ប្រាប់ព្រះស្វាមីដោយសារការខឹងក្រោតពេកព្រះរាជាបានឲ្យគេយកមាយើងទៅសម្លាប់ឥឡូវយើងមើលមកខាងក្រោមទៀតនេះគឺកន្លែងនេះប៉ុន្តែក្រោយមកព្រះបាទព្រហ្មទត្តក៏បាននឹកឃើញដល់ភាពស្មោះត្រង់ដែលមាយើងបានជួយព្រះអង្គទ្រង់ក៏បានឲ្យអាមាត្យទៅមើលឃើញថាមាយើងមិនតន់ស្លាប់ទ្រង់ក៏ប្រទានយសស័កដល់មាយើងយ៉ាងសមរម្យមាយើងបានប្រែក្លាយជាជំនិតរបស់ព្រះរាជាដោយសារតែសេចក្តីស្មោះត្រង់នោះឯងអញ្ចឹងនេះគឺជាឧទាហរណ៍មួយដែលយើងលើកនៅក្នុងអក្សរសិល្ប៍ប្រជាប្រិយខ្មែរគឺតាក់ទងជាមួយនឹងរឿងមាយើងអញ្ចឹងយើងឃើញថាមាយើងពីដើមឡើយគាត់គ្រាន់តែជាកសិករទេហើយបន្ទាប់មកគាត់បានប្រពន្ធទី2ល្អអញ្ចឹងទៅប្រពន្ធទី2ក៏ជួយណែនាំតម្រែតម្រង់អញ្ចឹងទៅធ្វើឲ្យមាយើងកាន់តែមានភាពល្អឡើងជាពិសេសគាត់បានប្រើនៅភាពស្មោះត្រង់របស់គាត់ចំពោះព្រះរាជាត្បិតតែដំបូងឡើយព្រះរាជាខ្ញាល់ខឹងនឹងមាយើងមែនក៏ប៉ុន្តែក្រោយមកព្រះរាជាបាននឹកឃើញវិញថាបើសិនជាមាយើងមិនស្មោះត្រង់ទេម្លេះទុកឲ្យមែកជ្រីឬក៏ខ្លោងទ្វារបាក់សង្កត់ព្រះអង្គសុគតបាត់ហើយអញ្ចឹងហើយទីបំផុតមាយើងបានទទួលទ្រព្យសម្បត្តិនិងយសស័ក្តិដោយសារតែសេចក្តីស្មោះត្រង់របស់គាត់នោះឯងឥឡូវនេះយើងបន្តទៅមួយរឿងទៀតនេះកន្លែងនេះណាយើងទៅតែម្ដងការស្មោះត្រង់នេះក៏មានបង្ហាញផងដែរក្នុងរឿងអ្នកតាឃ្លាំងមឿងកាលស្ដេចសៀមឲ្យគេមកតាមសម្លាប់ព្រះជ័យចេស្ដានោះព្រះអង្គបានសួរសពមន្ត្រីដើម្បីយកឈ្នះសង្គ្រាមសេនាមឿងបានស្ម័គ្រស្លាប់ដើម្បីកេណ្ឌតបខ្មោចមកជួយព្រះរាជាទើបគាត់បង្កប់ឲ្យជីករណ្ដៅទំហំ4ម៉ែត្រ4ជ្រុងជម្រៅ4ម៉ែត្ររួចឲ្យដាក់គ្រឿងសាស្ត្រាវុធក្នុងរណ្ដៅនោះដើម្បីនឹងលោតឲ្យជង់ស្លាប់ក្នុងរណ្ដៅប៉ុន្តែនៅពេលមុននឹងលោតសម្លាប់ខ្លួននោះសេនាមឿងប្រាប់ថាបើខ្ញុំស្លាប់ទៅបាន7ថ្ងៃឬសូសន្ធឹកហូកញ្ជ្រៀវបីដូចជាសម្លេងផ្គរលាន់យើងនឹងមានជីជំនះហើយឥឡូវយើងមើលបន្តទៀតនេះកន្លែងនេះណាទៅតែម្ដងរីឯប្រពន្ធសេនាមឿងឃើញប្ដីលោតដូច្នោះក៏លោតទៅជាមួយនឹងប្ដីព្រមទាំងកូនប្រុស2នាក់ស្លាប់ជាមួយគ្នាទីបំផុតព្រះជ័យចេស្ដាក៏ឈ្នះសង្គ្រាមទៅលើពួកសៀមភាពស្មោះត្រង់របស់គ្រួសារសេនាមឿងធ្វើឲ្យមានភាពជោគជ័យយ៉ាងធំធេងសម្រាប់ប្រទេសខ្មែរយើងមើលមកខាងក្រោមទៀតនេះកន្លែងនេះដើម្បីនឹកដល់គុណនៃភាពស្មោះត្រង់របស់គ្រួសារសេនាមឿងព្រះរាជាបានចាត់ឲ្យធ្វើបុណ្យឧទ្ទិសមគ្គផលដល់ដួងវិញ្ញាណក្ខន្ធរបស់គ្រួសារសេនាមឿងយ៉ាងឱឡារិកហើយពិធីនោះបានចប់ជាទំនៀមដរាបមកដល់សព្វថ្ងៃនេះអញ្ចឹងនេះគឺជាឧទាហរណ៍មួយទៀតតាក់ទងជាមួយនឹងរឿងអ្នកតាឃ្លាំងមឿងឃើញថាអ្នកតាឃ្លាំងមឿងគាត់បានលះបង់ជីវិតគាត់បានប្រើនៅភាពស្មោះត្រង់របស់គាត់ដើម្បីលះបង់ចំពោះជាតិអញ្ចឹងឃើញថាគាត់ស្លាប់នេះស្លាប់ទាំងប្រពន្ធស្លាប់ទាំងកូនតែម្ដងដោយសារការលះបង់របស់គាត់នេះហើយទើបធ្វើឲ្យពេលនោះព្រះជ័យចេស្ដាអាចដេញសៀមត្រឡប់ទៅវិញអញ្ចឹងភាពជោគជ័យនៅពេលនោះច្បាស់ណាស់ថាមួយភាគធំគឺបានមកពីវិធីសាស្ត្ររបស់លោកតាឃ្លាំងមឿងអ្វីដែលសំខាន់មួយទៀតនោះគាត់ត្រូវបានគេគោរពបូជារហូតមកទល់សពថ្ងៃនេះឥឡូវនេះយើងចាប់ផ្ដើមមើលឧទាហរណ៍ជាបន្តទៀតនេះកន្លែងនេះណាយើងទៅតែម្ដង
បើងាកមកមើលអក្សរសិល្ប៍ពុទ្ធនិយមវិញក៏មាននិយាយពីភាពស្មោះត្រង់នេះដែរក្នុងរឿងសុវណ្ណសាមបានបង្ហាញថាសុវណ្ណសាមជាមនុស្សដែលមានភាពស្មោះត្រង់ចំពោះមាតាបិតានិងសពសត្វជុំវិញខ្លួនក្រោយពេលដែលមាតាបិតាបានងងឹតភ្នែកសុវណ្ណសាមបានប្រតិបត្តិបម្រើអ្នកមានគុណបានយ៉ាងល្អសេចក្តីល្អនោះសម្បីតែសត្វមរឹកផ្សេងផ្សេងក៏ចូលចិត្តសុវណ្ណសាមហើយស្ម័គ្រចិត្តឲ្យសុវណ្ណសាមដាក់ក្អមទឹកនៅលើខ្នងរបស់ពួកគេជាដើមបន្ថែមពីលើនេះភាពស្មោះត្រង់របស់សុវណ្ណសាមបានជួយកែប្រែស្ដេចបល្យៈឲ្យក្លាយជាមនុស្សល្អទៀតផងឥឡូវយើងមើលទៅខាងក្រោមបន្តទៀតនេះកន្លែងនេះណាដំបងឡើយស្ដេចបល្យៈបានខឹងនឹងសុវណ្ណសាមព្រោះគិតថាសុវណ្ណសាមបានធ្វើឲ្យផ្អើលសត្វហើយទ្រង់បាញ់សត្វមិនបានក៏ព្រះអង្គបាញ់សុវណ្ណសាមទៅក្រោយពីស្ដេចបល្យៈបានដឹងថាសុវណ្ណសាមជាមនុស្សល្អមានចិត្តមេត្តានិងស្មោះត្រង់យើងមើលមកខាងក្រោមទៀតយើងអានធំនេះទៅវិញណាមានចិត្តមេត្តានិងស្មោះត្រង់ចិញ្ចឹមមាតាបិតាពីការភ្នែកនោះទ្រង់បានស្ម័គ្រចិត្តចិញ្ចឹមមាតាបិតាជំនួសសុវណ្ណសាមនិងបានសូមយកសុវណ្ណសាមជាទីពឹងអញ្ចឹងនេះគឺជាសេចក្តីល្អតាក់ទងជាមួយនឹងរឿងសុវណ្ណសាមអញ្ចឹងយើងសរុបមកបាន3រឿងហើយហើយរឿងទី3នេះគឺស្ថិតនៅក្នុងអក្សរសិល្ប៍ពុទ្ធនិយមឥឡូវយើងទៅមើលឧទាហរណ៍មួយរឿងទៀតនេះកន្លែងនេះណាទៅតែម្ដងឯរឿងវិធូរៈបណ្ឌិតវិញក៏បានបង្ហាញដែរថាវិធូរៈបណ្ឌិតជាមនុស្សស្មោះត្រង់ស្រឡាញ់ជាតិនិងលះបង់ដើម្បីជាតិក្នុងផ្ទៃរឿងបានបង្ហាញថាព្រះបាទធនញ្ជ័យបានផ្ណល់ចាញ់ពណ្ណកយៈតែទ្រង់មិនចង់ឲ្យពណ្ណកយៈយកវិធូរៈបណ្ឌិតទៅតាមកិច្ចព្រមព្រៀងនោះទេពណ្ណកយៈដែលក្លែងខ្លួនជាមេនុបនោះបានស្នើសុំឲ្យហៅវិធូរៈបណ្ឌិតមកជួយកាត់ក្តីវិធូរៈបណ្ឌិតគិតហើយក៏បានកាត់ដោយយុត្តិធម៌ពោលគឺព្រមប្រគល់ខ្លួនទៅតាមពណ្ណកយៈទោះបីដឹងថាការទៅជាមួយពណ្ណកយៈនឹងមានគ្រោះថ្នាក់ក៏ដោយយើងមើលមកខាងក្រោមទៀតនេះកន្លែងនេះការធ្វើបែបនេះគឺវិធូរៈជាអ្នកគោរពពាក្យសច្ចៈនិងចង់ឲ្យព្រះរាជាគោរពពាក្យសច្ចៈផងដែរម្យ៉ាងទៀតវិធូរៈបណ្ឌិតដឹងតួនាទីរបស់ខ្លួនថាជាមន្ត្រីនិងជាប្រជារាស្ត្ររបស់នគរគឺត្រូវលះបង់ដើម្បីជាតិដោយសារតែវិធូរៈបណ្ឌិតជាមនុស្សស្មោះត្រង់ល្អទើបធ្វើឲ្យព្រះបាទធនញ្ជ័យមានការសោកស្ដាយយ៉ាងខ្លាំងដែលព្រះអង្គបានផ្ណល់ចាញ់ពណ្ណកយៈក្រោយមកពេលពណ្ណកយៈបាននាំវិធូរៈបណ្ឌិតមកវិញនោះមហាជនបានទះដៃស្រែកជាយោគ្រប់គ្នាហើយព្រះរាជាទ្រង់ស្ទុះទៅអោបវិធូរៈបណ្ឌិតយើងមើលឲ្យហើយតែម្ដងណាឧទាហរណ៍មួយហ្នឹងនេះកន្លែងនេះបន្តទៀតទៅតែម្ដងព្រះបាទធនញ្ជ័យបានប្រកាសថាបណ្ដាជនទាំងឡាយត្រូវកោតក្រែងយ៉ាងដាច់ខាតចំពោះវិធូរៈបណ្ឌិតនេះបញ្ជាក់យ៉ាងច្បាស់ថាការស្មោះត្រង់រមែងទទួលបានការស្រឡាញ់ពេញចិត្តពីអ្នកផងទាំងពួងអញ្ចឹងរឿងទី4នេះតាក់ទងជាមួយនឹងការស្មោះត្រង់គឺយើងលើកយករឿងវិធូរៈបណ្ឌិតវិធូរៈបណ្ឌិតនេះគឺព្រះពោធិសត្វកសាងនៅសច្ចបារមីប៉ុន្តែអ្វីដែលសំខាន់រឿងហ្នឹងគឺនិយាយអំពីភាពស្មោះត្រង់របស់វិធូរៈបណ្ឌិតអញ្ចឹងនៅពេលដែលព្រះបាទធនញ្ជ័យកោរភ្យៈទ្រង់ផ្ណល់បាសការឬក៏លេងអុកចាញ់ពណ្ណយៈ
យើងអាចអានថាបណ្ណយៈក៏បានឬក៏បណ្ណកៈយៈក៏បានដែរដូចរឿងសវណ្ណសាមអញ្ចឹងតាកតងជាមួយនឹងស្ដេចបិលយៈយើងអាចអានថាស្ដេចបិលយៈក៏បានឬក៏បិលយៈក៏បានដែរអានមួយណាអានទៅឲ្យតែយើងសរសេរត្រូវនិយាយអំពីព្រះវិធុរៈបណ្ឌិតនេះឃើញថាគាត់ដឹងថាបើទៅជាមួយនឹងបណ្ណកៈយៈដែលកាលនោះបណ្ណកៈយៈនឹងគាត់ខ្លាញ់ខ្លួនជាមេនុបដើម្បីមកភ្នាល់ជាមួយនឹងព្រះបាទធនញ្ជ័យបើគាត់ឈ្នះគាត់នឹងយកវិធុរៈបណ្ឌិតគាត់យកវិធុរៈបណ្ឌិតទៅធ្វើអីដោយសារគាត់ត្រូវយកបេះដូងវិធុរៈបណ្ឌិតនឹងទៅឲ្យនាងវិមលាទេវីកាលណាឲ្យនាងវិមលាចឹងទៅខ្លួននឹងបានរៀបការជាមួយនឹងនាងអ៊ីរ៉ាន់តេតៃដែលជាបុត្ររបស់នាងវិមលាទេវីនឹងអញ្ចឹងយើងឃើញថាវិធុរៈបណ្ឌិតគាត់ស្មោះត្រង់ណាស់នៅពេលដែលបរិជាចាញ់ចឹងទៅគាត់បានកាត់ក្តីដោយយុត្តិធម៌គឺឲ្យបណ្ឌយៈនឹងជាអ្នកឈ្នះហើយឲ្យព្រះបាទធនញ្ជ័យនឹងជាអ្នកចាញ់អញ្ចឹងដោយការស្មោះត្រង់នឹងព្រះបាទធនញ្ជ័យគឺកាត់ទុកតែម្ដងគាត់សែតណាស់អ្នកសិក្សាយើងសែតណាស់ពេលដែលបាត់បង់វិធុរៈបណ្ឌិតទៅនោះពីព្រោះថាការបាត់បង់នោះដូចជាព្រាត់ស្លាប់អីចឹងឯងប៉ុន្តែនៅទីបំផុតនៅពេលដែលបណ្ណយៈបាននាំវិធុរៈបណ្ឌិតមកវិញឃើញថាទាំងបរិជាហើយនឹងទាំងប្រជាជនគឺមានការសប្បាយចិត្តមែនទែនក្នុងនោះបរិជាគឺបានប្រកាសយ៉ាងឱឡារឹកតែម្ដងថាអ្នកទាំងអស់គ្នាត្រូវតែគោរពយ៉ាងដាច់ខាតចំពោះវិធុរៈបណ្ឌិតនេះនេះមានន័យថាម៉េចហេតុអីបានជាមានគេស្រឡាញ់ពេញចិត្តវិធុរៈយ៉ាងហ្នឹងដោយសារវិធុរៈបណ្ឌិតនេះគាត់គឺជាមនុស្សស្មោះត្រង់អញ្ចឹងយើងបានមួយរឿងទៀតហើយបាន4រឿងហើយណាឥឡូវយើងទៅមើលឧទាហរណ៍នៅក្នុងចលនាខេមរៈនិយមវិញម្ដងនេះកន្លែងនេះទៅតែម្ដងបើក្រឡេកទៅមើលក្នុងអក្សរសិល្ប៍ខេមរៈនិយមវិញក៏មានអ្នកនិពន្ធជាច្រើនបានបង្ហាញពីជីវិតតួអង្គដែលបានជោគជ័យព្រោះតែភាពស្មោះត្រង់នេះដែរក្នុងរឿងតេជោយ៉តបានបង្ហាញថាតេជោយ៉តជាមនុស្សស្មោះត្រង់តេជោយ៉តបានរៀនសូត្រចំណេះជំនាញផ្សេងផ្សេងពីតេជោមាសក្រោយពីតេជោមាសស្លាប់ទៅតេជោយ៉តបានឡើងជាមេតបហើយបង្ក្រាបពួកសៀមបានជោគជ័យយើងមើលមកខាងក្រោមទៀតនេះកន្លែងនេះណាដោយសារសេចក្តីស្មោះត្រង់នោះបានធ្វើឲ្យអ្នកផងឡែងរើសអើងចំពោះតេជោយ៉តដែលជាជនជាតិភាគតិចអ្វីដែលសំខាន់ផងដែរនោះតេជោយ៉តបានយកឈ្នះចិត្តជំទាវស្រែនតេជោយ៉តធ្លាប់បានឲ្យអុកញ៉ាព្រំស្រីនិងចាស់ទុំទៅស្ដីដណ្ដឹងជំទាវស្រែនដល់ទៅ3ដងតែត្រូវជំទាវស្រែនបដិសេធពេលនោះអុកញ៉ាព្រំស្រីបានប្រាប់មូលហេតុដែលជំទាវស្រែនមិនព្រមយកតេជោយ៉តនោះគឺព្រោះលោកជាអតីតបាវបំរើរបស់គាត់ហើយមានដើមកំណើតជាជនជាតិភាគតិចផងបាទអញ្ចឹងនេះគឺជាសម្ដីរបស់អុកញ៉ាព្រំស្រីយើងមើលបន្តទៀតនេះកន្លែងនេះក្រោយពីតេជោយ៉តឲ្យគេយកកម្មចន្ទើផ្ទះជំទាវស្រែនទៅឆ្លាក់ជាព្រះពុទ្ធរូបនិងរូបតេជោមាសហើយឲ្យជំទាវស្រែនថ្វាយបង្គំមកតើបជំទាវស្រែនដឹងថាមនុស្សមកពីប្រភពណាក៏ដោយឲ្យតែកែច្នៃបានល្អនឹងក្លាយជាមនុស្សដែលមានតម្លៃឥឡូវយើងមើលមកខាងក្រោមទៀតបង្ហើយតែម្ដងនេះកន្លែងនេះទីបំផុតជំទាវស្រែនក៏ទទួលយកតេជោយ៉តជាប្ដីកាលដែលតេជោយ៉តអាចយកឈ្នះចិត្តជំទាវស្រែនបាននោះព្រោះតែតេជោយ៉តមានគុណសម្បត្តិច្រើននិងជំទាវស្រែនមើលឃើញថាតេជោយ៉តជាមនុស្សដែលគួរឲ្យជឿជាក់បានអញ្ចឹងនេះគឺជារឿងទី5ដែលយើងលើកមកធ្វើជាឧទាហរណ៍តាក់ទងជាមួយនឹងប្រធានដែលនិយាយអំពីការស្មោះត្រង់នាំមកនូវភាពជោគជ័យនេះគឺជាអសរសិល្ប៍ខេមរៈនិយមអញ្ចឹងយើងឃើញថាភាពជោគជ័យ
ដែលតេជោយតមាននេះគឺកើតឡើងដោយសារតែការស្មោះត្រង់គាត់ជោគជ័យទៅលើអីខ្លះទី1គាត់អាចរើបំរាស់អំពីការរើសអើងរបស់អ្នកផងទាំងពួងទី2គាត់បានធ្វើឲ្យខ្លួនគាត់ខ្លាយពីអ្នកបំរើគេខ្លាយពីជនជាតិភាគតិចទៅជាមេតបដ៏ខ្លាំងពូកែម្នាក់ហើយជោគជ័យមួយទៀតនោះគឺគាត់បានប្រើនូវភាពស្មោះត្រង់របស់គាត់ព្យាយាមស្ដីដណ្ដឹងជំទាវស្រែនរហូតទៅដល់3ដងព្រមទាំងប្រើនូវប្រាជ្ញារបស់គាត់ដើម្បីឲ្យជំទាវស្រែនជឿជាក់នៅភក្តីភាពដែលគាត់មានចំពោះជំទាវស្រែនទីបំផុតជំទាវស្រែនក៏ព្រមទទួលតេជោយតជាប្តីទៅឥឡូវនេះយើងចូលទៅដល់ឧទាហរណ៍មួយទៀតនេះកន្លែងនេះណាគឺរឿងកុលាបប៉ៃលិនវិញម្ដងរឿងកុលាបប៉ៃលិននេះក៏ស្ថិតនៅក្នុងចលនាអសរសិល្ប៍ខេមរៈនិយមដែរឥឡូវយើងអានទៅតែម្ដងចំណែករឿងកុលាបប៉ៃលិនវិញក៏ត្រូវបានអ្នកនិពន្ធបង្ហាញនៅការស្មោះត្រង់ផងដែរតាមរយៈតួអង្គចៅចិត្តជាក់ស្ដែងកាលខូចឡាននៅក្នុងព្រៃហើយមានក្រុមចៅមកប្លន់នោះចៅចិត្តបានឲ្យលោកលួងរតនសម្បត្តិនិងលោកបាឡាត់ទៅពួននៅក្រោយរថយន្តគេបានកាន់ដៃខុននារីចប់ឈោពួននៅនឹងគល់ស្រឡៅមួយដើមចៅចិត្តនៅសល់ក្របកំភ្លើងតែមួយក្របក៏នៅតែតស៊ូប្រយុទ្ធជាមួយពួកចៅព្រមទាំងបានប្រាប់ខុននារីថាសូមឲ្យខុនរត់ទៅពួនចុះខ្ញុំបាទនឹងតស៊ូនឹងពួកវាយើងមើលមកខាងក្រោមទៀតនេះកន្លែងនេះតាមរយៈសកម្មភាពនិងពាក្យសម្ដីនេះឃើញថាចៅចិត្តមានទាំងភាពក្លាហាននិងមានទាំងសេចក្តីស្មោះត្រង់កេស៊ូនៅតទល់ជាមួយចៅដោយមិនរត់ចោលលោកលួងរតនសម្បត្តិព្រមទាំងមនុស្សដែលខ្លួនស្រឡាញ់ឡើយដោយសារភាពក្លាហាននិងសេចក្តីស្មោះត្រង់នេះលោកលួងរតនសម្បត្តិបានទុកចិត្តចៅចិត្តហើយឲ្យចៅចិត្តត្រួតត្រាអណ្ដូងពិនិត្យកម្មករនិងបើកប្រាក់ខែជីកត្បូងឲ្យកម្មករព្រមទាំងរៀបចំត្បូងតាមប្រភេទយើងមើលបន្តមកទៀតនេះកន្លែងនេះថ្ងៃក្រោយមកនៅយប់មួយនោះលោកបាឡាត់និងមេចៅផាន់បានមកប្លន់ផ្ទះលោកលួងរតនសម្បត្តិចៅចិត្តនិងពួកកម្មករបាននាំគ្នាតតាំងហើយចៅចិត្តបានបាញ់សម្លាប់ថៅកែផាន់និងដាល់ចំបំពង់ករបស់បាឡាត់ឲ្យស្លាប់ដែរទៅយើងមើលបន្តទៀតនេះកន្លែងនេះការមានភាពស្មោះត្រង់នេះហើយទើបធ្វើឲ្យចៅចិត្តបានកែប្រែជីវិតពីក្មេងកំព្រាទៅជាកូនប្រសាលោកលួងរតនសម្បត្តិដោយបាននាងខុននារីជាភរិយានិងបានក្លាយជាថៅកែត្បូងទៀតផងអញ្ចឹងនេះគឺជារឿងទី6រឿងទី6នេះគឺយើងលើកតាក់ទងជាមួយនឹងភាពស្មោះត្រង់របស់ចៅចិត្តអញ្ចឹងរឿងហ្នឹងអ្នកសិក្សាយើងចាំច្រើនណាឃើញថាចៅចិត្តក៏អាចបដូរផ្លាស់ជីវភាពពីក្មេងកំព្រាពីកម្មករគេបានក្លាយទៅជាថៅកែត្បូងដោយបាននាងខុននារីជាភរិយាអញ្ចឹងភាពជោគជ័យរបស់ចៅចិត្តនេះច្បាស់ណាស់ថាដោយសារគុណសម្បត្តិផ្សេងផ្សេងរបស់ចៅចិត្តក្នុងនោះមានទាំងភាពស្មោះត្រង់ផងដែរយើងបាន6រឿងហើយឥឡូវនេះយើងចូលដល់រឿងទី7យើងទៅតែម្ដងណានេះកន្លែងនេះឯរឿងមេលាដួងចិត្តវិញក៏បានបង្ហាញដែរថាទីខេវុឌ្ឍជាមនុស្សស្មោះត្រង់ចំពោះជាតិក្នុងរឿងបានបញ្ជាក់ថាទីខេវុឌ្ឍបានដំណឹងថាលោកទេពកោសលនិងនាងច័ន្ទមេនីជាចារបុរសនិងជាចារនារីរបស់ប្រទេសសៀមចំជាពេលនោះសង្គ្រាមលោកលើកទី2បានផ្ទុះឡើងហើយប្រទេសសៀមគេចផុតពីការគាបសង្កត់របស់ពួកបច្ចឹមប្រទេសក៏ឆ្លៀតឱកាសវាយបកយកទឹកដីខ្មែរហើយទីខេវុឌ្ឍក៏បានចូលបម្រើតបយើងមើលបន្តទៀតនេះកន្លែងនេះក្នុងពេលដែលសៀម
វាយប៉ោះសំរោងនៅសៀមរាបនោះទីខេវុត្តផ្ដាច់ញាសងសឹកសត្រូវដែលរំលោភយកដីខ្មែរនិងសងសឹកនាងច័ន្ទមេនីដែលបោកប្រាស់សេចក្តីស្នេហារបស់ខ្លួនត្បិតតែទីខេវុត្តទទួលដំណឹងខុសហើយយល់ច្រឡំលើនាងច័ន្ទមេនីក៏ពិតមែនតែនេះបង្ហាញថាទីខេវុត្តជាអ្នកដែលមានមនសិការស្មោះត្រង់ចំពោះជាតិចេះឈឺចាប់ចំពោះការបាត់បង់ទឹកដីយើងមើលមកខាងក្រោមទៀតយើងអានកន្លែងនេះឡើងវិញបន្តិចសិនណាទៅតែម្ដងចេះឈឺចាប់ចំពោះការបាត់បង់ទឹកដីដែលបារាំងបានចុះហត្ថលេខាកាត់ដីខ្មែរមានខេត្តបាត់ដំបងទាំងមូលនិងភាគខ្លះនៃខេត្តកំពង់ធំសៀមរាបស្ទឹងត្រែងនិងពោធិ៍សាត់ឲ្យទៅសៀមយើងមើលមកខាងក្រោមទៀតនេះកន្លែងនេះក្រោយមកទោះទីខេវុត្តដឹងថានាងច័ន្ទមេនីមិនមែនជាចារនារីក៏ដោយតែគេនៅតែគោរពពាក្យសម្បត្តិរបស់ខ្លួនដដែលហើយគេបានស្បត់នៅអង្គរថាបើមិនបានខេតបាត់ដំបងមកវិញទេគេមិនខ្ចីតាក់ចិត្តរាប់រកសៀមណាជាខ្លាមរៈជាមិត្តភក្តិឬជាអ្វីទាំងអស់ឥឡូវយើងមើលមកខាងក្រោមទៀតលោកគ្រូអានឲ្យចប់តែម្ដងណាចាំលោកគ្រូអធិប្បាយប្រគិនជូននេះកន្លែងនេះយើងទៅតែម្ដងដោយសារការស្មោះត្រង់និងការតស៊ូរបស់ខ្លួនក្រោយមកទៀតទីខេវុត្តក៏បានក្លាយជាចៅវាយស្រុកពួកនៅខេត្តសៀមរាបនិងចុងក្រោយបំផុតគេក៏បានក្លាយជាភូឈួយខេត្តទី2នៃខេត្តបាត់ដំបងនៅពេលដែលប្រទេសខ្មែរទទួលបានខេត្តបាត់ដំបងនិងទឹកដីមួយចំនួនមកវិញនោះទីខេវុត្តក៏បានធ្វើតាមពាក្យសន្យារបស់ខ្លួនដែលបានស្បត់ស្បែពោលគឺគេបានរាប់អានគ្រួសារលោកទេពកសល់ឡើងវិញព្រមទាំងបានជួបនាងច័ន្ទមេនីហើយបាននាំនាងទៅលាបំណន់នៅចំពោះព្រះភ័ក្ត្រព្រះពុទ្ធរូបនៅវត្តជ្រោយម្ទេសផងដែរអញ្ចឹងនេះគឺជារឿងទី7ដែលយើងលើកមកធ្វើជាឧទាហរណ៍នៅក្នុងតែងសេចក្តីមួយនេះរឿងចុងក្រោយនេះគឺរឿងមេលាដួងចិត្តនិយាយអំពីភាពស្មោះត្រង់របស់ទីខេវុត្តឃើញថាទីខេវុត្តបានស្រឡាញ់នាងច័ន្ទមេនីដែលជាជនជាតិថៃក៏ប៉ុន្តែឃើញថាគាត់បានខឹងនាងច័ន្ទមណីក្រោយពីមិត្តភក្តិគាត់ប្រាប់ដំណឹងខុសថានាងច័ន្ទមណីនឹងគឺជាចារនារីរបស់ប្រទេសសៀមនៅពេលនោះទីខេវុត្តគាត់បានស្បត់ស្បាយហើយចំជាពេលនោះបារាំងកាត់នៅទឹកដីខ្មែរមួយចំនួនឲ្យទៅសៀមទៀតនោះឃើញថាទីខេវុត្តមានកំហឹងយ៉ាងខ្លាំងរឿងស្រឡាញ់ស្អីគឺស្រឡាញ់ហើយក៏ប៉ុន្តែពេលនេះគឺទីខេវុត្តគាត់ស្រឡាញ់ទឹកដីជាងគាត់ស្រឡាញ់ហើយនឹងស្មោះត្រង់ចំពោះប្រទេសជាតិជាងរហូតដល់គាត់ស្បត់ថាបើអត់បានទឹកដីនឹងមកវិញទេគឺគាត់អត់រាប់អានជនជាតិសៀមណាម្នាក់ឡើយក៏ប៉ុន្តែចុងក្រោយនៅពេលដែលបានទឹកដីនោះមកវិញហើយគាត់ក៏មានឱកាសបានជួបលោកទេពកោសលនិងនាងច័ន្ទមេនីម្ដងទៀតដោយសារតែអ្នកទាំងពីរនេះមិនមែនជាចារបុរសនិងចារនារីរបស់ប្រទេសសៀមឡើយហើយពេលនោះឃើញថាអ្នកទាំងពីរនឹងបានមកនៅទឹកដីខ្មែរដែលគាត់បានទិញតាំងពីយូរនោះអ្វីដែលសំខាន់ទីខេវុត្តបាននាំនាងច័ន្ទមេនីទៅវត្តមួយហៅថាវត្តជ្រោយម្ទេសហើយក៏បានពោលលាបំណន់នៅទីនោះទៅអញ្ចឹងរឿងដែលយើងបានលើកមកនិយាយជាមួយគ្នានេះមានដល់ទៅ7រឿងដើម្បីមកធ្វើជាឧទាហរណ៍នៅក្នុងតែងសេចក្តីដែលនិយាយអំពីភាពស្មោះត្រង់រមែងនាំមកនៅភាពជោគជ័យឥឡូវនេះបន្តអំពីបកស្រាយប្រធានហើយយើងចុះមកក្រោមមកចុះបន្តបឹបមកចាប់ផ្ដើមចូលដល់សរុបសេចក្តីយើងទៅតែម្ដងកន្លែងនេះណាសរុបសេចក្តីមកការស្មោះត្រង់ចំពោះខ្លួនចំពោះគ្រួសារចំពោះវិជ្ជាជីវៈនិងចំពោះសង្គមជាតិជាដើមនឹងធ្វើឲ្យមនុស្សមានភាពជោគជ័យពោលគឺរស់នៅមានសេចក្តីសុខនិងជួយធ្វើឲ្យជាតិមានការរីកចម្រើនអញ្ចឹងសរុបសេចក្តីនេះគឺយើងសរុបខ្លីបែបហ្នឹងទេ
យើងគ្រាន់តែបង្ហាញឲ្យឃើញថាអ្វីដែលយើងបានបកស្រាយមកហ្នឹងយើងចង់និយាយអំពីបញ្ហាអីខ្លះគឺយើងនិយាយទាក់ទងជាមួយនឹងថាការមានភាពស្មោះត្រង់រាប់ចាប់ពីខ្លួនឯងឡើងទៅនឹងធ្វើឲ្យមនុស្សបានសេចក្តីសុខសេចក្តីចម្រើនហើយក៏ជាការចូលរួមចំណែកជួយកសាងជាតិផងដែរបន្ទាប់អំពីយើងសរុបសេចក្តីហើយយើងចាប់ផ្ដើមចុះបន្ទាត់មួយទៀតគឺយើងបញ្ចប់សេចក្តីបញ្ចប់សេចក្តីនេះវាមាន2ផ្នែកវាមានការវាយតម្លៃប្រធាននិងការបញ្ចេញនៅទស្សនៈផ្ទាល់ខ្លួនយើងអានទៅតែម្ដងឆ្លងតាមការបកស្រាយមកយើងអាចវាយតម្លៃបានថាប្រធាននេះពិតជាមានអត្តន័យល្អណាស់ដោយបានបង្ហាញឲ្យយើងឃើញពីគុណតម្លៃនៃការស្មោះត្រង់ដូច្នេះយើងត្រូវមានចិត្តស្មោះត្រង់ទៅវិញទៅមកទាំងក្នុងគ្រួសារនិងក្នុងសង្គមជាតិជាដើមដើម្បីឲ្យគ្រួសារមានសុភមង្គលមានសាមគ្គីភាពក្នុងសង្គមនិងធ្វើឲ្យប្រទេសជាតិកាន់តែមានការអភិវឌ្ឍឥឡូវយើងពិនិត្យមើលបន្តិចសិននេះមួយប្រយោគនេះគឺការវាយតម្លៃប្រធានអញ្ចឹងប្រធាននេះយើងគ្រាន់តែវាយតម្លៃថាប្រធានហ្នឹងគឺមានអត្តន័យល្អល្អនេះល្អណាស់ទៀតហេតុអីបានជាយើងថាល្អណាស់អញ្ចឹងយើងប្រាប់ហេតុផលឲ្យគេមកថាដោយសារតែប្រធានហ្នឹងបានបង្ហាញឲ្យយើងឃើញអំពីគុណតម្លៃនៃការស្មោះត្រង់អញ្ចឹងអាកន្លែងនេះណាអាបង្ហាញពីគុណតម្លៃនៃការស្មោះត្រង់នេះណាគឺជាហេតុផលដែលយើងហ៊ាននិយាយថាប្រធានហ្នឹងមានអត្តន័យល្អអញ្ចឹងមានន័យថាការវាយតម្លៃប្រធានគឺយើងត្រូវតែដាក់ហេតុផលឲ្យគេបន្តមកបានយើងបញ្ចេញនៅទស្សនៈផ្ទាល់ខ្លួនអញ្ចឹងទស្សនៈផ្ទាល់ខ្លួននេះយើងសរសេរឲ្យទៅវាតាក់ទងទៅនឹងប្រធានហ្នឹងគឺបានហើយដូចប្រធាននេះគេនិយាយពាក់ព័ន្ធជាមួយនឹងការស្មោះត្រង់អញ្ចឹងការបញ្ចេញនៅមតិរបស់យើងក៏យើងនិយាយតាក់ទងជាមួយនឹងការស្មោះត្រង់អញ្ចឹងទៅអញ្ចឹងតាក់ទងជាមួយនឹងសំណេរមួយនេះលោកគ្រូសូមចូលរួមអធិប្បាយប៉ុណ្ណឹងបើសិនជាមានការខុសឆ្គងសូមខន្តីអធ្យាស្រ័យសូមអរព្រះគុណនិងអរគុណណាស់សម្រាប់ការសិក្សាក៏ដូចជាជួយគ្រប់គ្រងនៅលោកគ្រូខ្មែររៃធិញយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀត